សួស្តីថ្ងៃនេះយើងខ្ញុំនឹងប្រាប់លោកអ្នកអំពីរបៀបប្រើប្រាស់ CITY REMIT CARD ដើម្បីផ្ញើប្រាក់ទៅកាន់ក្រុមគ្រួសាររបស់លោកអ្នកដំបូងមកអស់នេះគឺជាការផ្ទេរប្រាក់អន្តរជាតិដែលបានចេញដោយ CITY Express Money Transfer Japan អ្នកមិនចាំបាច់ត្រូវមានធនាគារនៅក្នុងប្រទេសជប៉ុនក៏អាចប្រើការនេះនៅតាមទូ ATM បានដែរអ្នកប្រើការ CITY REMIT នៅក្នុងទូ ATM ប្រៃសណីបាននៅលើអេក្រង់នៃទូ ATM សូមជួយជាភាសាអង់គ្លេសដែលមាននៅខាងស្ដាំចក្រោមការដាក់ប្រាក់នៅលើអេក្រង់ Deposit សូមពិនិត្យមើលការរបស់អ្នកពេលដែលមានសញ្ញាព្រួញចេញមកហើយដាក់បញ្ចូលការ CITY REMIT របស់អ្នកទៅក្នុងទូ ATM អ្នកនឹងឃើញ Card Insert in Japan ហើយសូមចុចវាបន្ទាប់មកសូមចុច Enter សូមអានពីនៅលើអេក្រង់ហើយចុច Enter to Confirm អ្នកអាចដាក់ប្រាក់នៅក្នុងទូ ATM បានរហូតដល់1លានយ៉េនសម្រាប់ប្រទេសកូដៅមួយចំនួនដែលមានដែនកំណត់ក្នុងមួយប្រតិបត្តិការឬអាស្រ័យលើវិធីសាស្ត្រទូទាត់ចំណាយរបស់ប្រទេសមួយនោះសូមបញ្ជាក់វាជាមួយភ្នាក់ងារ CITY Investment Transfer ដែលការយកចិត្តទុកដាក់ឥឡូវនេះសូមពិនិត្យមើលចំនួនទឹកប្រាក់ដែលលោកអ្នកបានដាក់បញ្ចូលនៅលើការ limit ចុចបញ្ចូលដើម្បីបំពេញការស្នើសុំការផ្ទេរប្រាក់ហើយថ្លៃសេវាកម្មនឹងត្រូវបានដកពីចំនួនប្រាក់ដែលបានផ្ញើបន្ទាប់មកផ្ទេរទៅកាន់អ្នកទទួលប្រាក់របស់អ្នកមួយសន្ទុះក្រោយមកអ្នកនឹងទទួលបានការ CITY REMIT របស់អ្នកត្រឡប់មកវិញដោយជាប់ជាមួយនឹងប័ណ្ណដាក់ប្រាក់ពីទូ ATM សូមរក្សាទុកប័ណ្ណដាក់ប្រាក់រហូតអ្នកទទួលប្រាក់បានដាក់ប្រាក់ហើយការដាក់ប្រាក់របស់អ្នកនឹងត្រូវបានដំណើរការដោយស្វ័យប្រវត្តិទៅកាន់អ្នកទទួលដែលបានសេឈ្មោះនៅលើការដែលបានផ្ញើទូប័ណ្ណអត្រាប្រដូប្រាក់និងព័ត៌មានថ្លៃសេវាកម្មនៅលេខសម្គាល់ email ដែលបានចុះឈ្មោះឬផ្ញើសារតាមរយៈទូរស័ព្ទដៃសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រ limit.com របស់ CITY Investment Need Transfer Japan ឬធ្វើការហៅចូលទូរស័ព្ទដោយផ្ទាល់ដែលមាននៅផ្នែកខាងក្រោយនៃការផ្ញើប្រាក់របស់លោកអ្នកសូមអរគុណ។